ខ្ញុំគ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមៀននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសូមប្រុងប្រយ័ត្នតារាចម្រៀងករណីពេជ្រត្រូវជន់មិនស្គាល់មុខស្ទាក់រថយន្តប៉ងប្លន់ទាំងកណ្ដាលយប់បាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់លោកករណីពេជ្រជាមិនខាននោះទេបាទលោកគឺជាតារាចម្រៀងប្រចាំផលិតកម្មថោនបាទដែលមានសម្លេងផ្អែមពីរោះហើយភ្នាក់ច្រើនលោកតែងតែធ្វើកិច្ចការងារសង្គមយ៉ាងច្រើនបាទបន្ទាប់ពីលោកបានចូលរួមប្រគំតន្ត្រីផ្សេងៗជាច្រើនបាទការធ្វើដំណើរនៅពេលយប់បាទនៅពេលថ្មីថ្មីនេះស្រាប់តែមានជនអនាមើកបាទបានយកដុំថ្មគប់បាទចំរថយន្តរបស់លោកបែកកញ្ចក់បាទតិចតែម្ដងប៉ុន្តែសំណាងល្អមិនមាននរណាម្នាក់បាទរងរបួសនៅក្នុងហេតុការណ៍នេះទេនៅក្នុងករណីនេះផងដែរលោកគិតថាបានគឺជាករណីស្ទាក់រថយន្តបាទដើម្បីប៉ងប្លន់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like តារាចម្រៀងនឹងជាអ្នកគ្រប់គ្រងទូទៅរបស់ផលិតកម្មថោនលោកករណីពេជ្របានជួបរឿងស៊ួយប៊ីសនឹងត្រូវជន់មិនស្គាល់មកប្លន់ទ្រព្យសម្បត្តិទាំងកណ្ដាលយប់គណៈដែលបើករថយន្តដល់កន្លែងផ្លូវស្ងាត់ស្រាប់តែមានជនមិនស្គាល់មកបាទមានគ្នា5នាក់ស្ទាក់ហៅឲ្យឈប់រថយន្តនៅក្នុងគោលបំណងប្លន់ឬធ្វើសកម្មភាពផ្សេងៗរហូតធ្វើឲ្យលោកភ័យបាទក៏បាក់បើករថយន្តចេញទៅតែម្ដងបាទតាមខ្លឹមសាររបស់លោកករណីពេជ្រលោកបានសរសេររៀបរាប់បង្ហោះនៅលើគណនី Facebook របស់លោកថាបាទថ្ងៃនេះខ្ញុំសូមចូលរួមរំលែកព័ត៌មានដែលមានជនឆ្លៀតឱកាសគប់កញ្ចក់ឡានរបស់ខ្ញុំដើម្បីធ្វើសកម្មភាពនានាពេលដែលមកដល់កន្លែងស្ងាត់នៅពេលយប់ហេតុការពេលស្ងាត់បាទសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានល្អបាទពីព្រោះថាកលៈទេសៈគ្រប់ទីកន្លែងបាទគ្រប់ពេលវេលាបាទគ្រប់បណ្ដាប្រទេសទាំងអស់នៅលើពិភពលោកតែងតែមានជនមួយចំនួនបាទតូចតែងតែឆ្លៀតឱកាសពេលដែលយើងគ្រប់គ្នាខ្វះការប្រុងប្រយ័ត្ននិងបាទក៏មានរឿងនឹកស្មានមិនដល់តារាចម្រៀងលោកករណីពេជ្របានបញ្ជាក់ថាបាទពិតជាសំណាងធំរបស់លោកហើយបាទដែលជន់ស្លៀកឆ្លៀតឱកាសមានគ្នា5នាក់ស្ទាក់ឡានលោកនៅពេលបាទដើម្បីឲ្យលោកឈប់លោកអត់ឈប់ពួកគេក៏គប់ឡានលោកបាទតែម្ដងប៉ុន្តែលោកមិនឈប់បាទនៅតែបន្តដំណើរទៅមុខរហូតហើយបាទក៏សំណាងដែរដែលគប់មិនចំកន្លែងលោកបើកហើយបាទផ្លូវត្រូវតែកញ្ចក់ចំហៀងបាទខាងក្រោយនៃតាកង់ប្រសិនបាទតួឡានវិញគឺរឹតតែចប់តែម្ដងសរុបមកចុះបាក្រោយដូកញ្ចក់ឡានអស់ចំនួន100ដុល្លារប៉ុន្តែប្រលឹងបាហោះស៊ីប្រលិតបាត់ទៅហើយលោកករណីពេជ្របានបន្ថែមទៀតថាជាថ្មីម្ដងទៀតនៅយប់នេះបាទសូមកុំជីបាទផ្លូវស្ងាត់ហើយមានហេតុការអ្វីកុំឈប់បាទកន្លែងស្ងាត់នោះឲ្យសោះហើយសូមប្រុងប្រយ័ត្នគ្រប់ពេលវេលាគ្រប់កលៈទេសៈព្រោះជនឆ្លៀតឱកាសមួយចំនួនតូចអាចឆ្លៀតធ្វើករណីបាទលើយើងបានដោយយើងភ្លេចខ្លួនតែប៉ុណ្ណោះ
ដោយឡែកបន្ទាប់ពីមានការលើកឡើងរបស់លោកករណាពេជ្រខាងលើនេះបើគេសង្កេតឃើញអ្នកនាងចនច័ន្ទលក្ខណាក៏បានធ្វើការប្រកាសអំពាវនាវមួយនេះដោយបើសម្បូរណាស់ករណីនេះអាជ្ញាធរតាមតំបន់គួរណាពង្រឹងសន្តិសុខជូនប្រជាពលរដ្ឋឲ្យបានច្រើនផងបើឃើញព័ត៌មានមានករណីកើតឡើងនៅតំបន់ណាអាជ្ញាធរតំបន់នោះបើគួរណាពង្រឹងនឹងចោះបើស៊ើបអង្កេតនៅតំបន់នោះឲ្យមែនតែនបាទនេះគឺជាករណីមួយបាទដែលមានក្រុមជនខិលខូចចំនួន5នាក់បានយកដុំថ្មបាទប៉ុណ្ណានេះបាទគប់ចំកញ្ចក់រថយន្តរបស់លោកករណាពេជ្របាទរហូតបែកធ្លុះតែម្ដងហើយនៅក្នុងករណីនេះផងដែរលោកគិតថាជាករណីបាទប៉ងប្លន់ធ្វើបាបបាទពីព្រោះថាមានគ្នា5នាក់ហៅលោកឲ្យឈប់នៅផ្លូវស្ងាត់ប៉ុន្តែលោកមិនឈប់គេក៏ចាប់ផ្ដើមគប់តែម្ដងប៉ុន្តែលោកមិនបានបញ្ជាក់ថានៅផ្លូវណាបាទកន្លែងណាប៉ុន្តែអ្វីដែលលោកបានបញ្ជាក់គឺនៅទីក្រុងភ្នំពេញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា